សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានព័ត៌មានមួយនិយាយអំពីឡាន Mercedes ចេញឡានអត់ប្រសាំងតម្លៃថោកបំផុតប្រចាំត្រកូលសាកល្បងជិះបានជាង400គីឡូម៉ែត្រក្រុមហ៊ុន Mercedes ទើបតែបានប្រកាសចេញរថយន្តអគ្គិសនី Model EQA ថ្មីរបស់ខ្លួនសម្រាប់ស៊េរីឆ្នាំ2021រថយន្តអគ្គិសនីដែលមានរូបរាងតូចជាងគេបំផុតនៅក្នុងត្រកូល EQ នេះត្រូវបានផលិតផ្នែកតាម Model Mercedes GLA វានឹងផ្ដល់ជាជម្រើស Model EQA 250ដែលបំពាក់ម៉ូទ័រអគ្គិសនី1មានកម្លាំង187សេសដំណើរការដោយប្រព័ន្ធពង1ហើយប្រាក់កញ្ចប់អាគុយអគ្គិសនីទំហំ 66.5 គីឡូវ៉ាត់ក្នុង1ម៉ោងក្រុមហ៊ុន Mercedes អះអាងថារថយន្តអគ្គិសនីមានតម្លៃថោកបំផុតរបស់ខ្លួននេះនឹងផ្ដល់ចម្ងាយបើកបរ425គីឡូម៉ែត្ររាល់ពេលសាកភ្លើងពេញម្ដងដងបើសិនជាប្រើខ្សែសាកល្បឿនលឿននោះវាប្រើពេលត្រឹមតែ30នាទីតែប៉ុណ្ណោះដើម្បីបំពេញថាមពលពី10ទៅ 80% លក្ខណៈពិសេសមួយចំនួននៅលើរថយន្ត Mercedes EQA 250មានដូចជាចង្កៀងមុខ Full LED ចង្កៀងក្រោយ LED និងយ៉ាន Alloy មួយទៀតគឺអេក្រង់ទំហំ 10.25 អ៊ីនចំនួន2ដើរតួជាកុងទ័រនិងប្រព័ន្ធកំសាន្តជាដើមគួរឲ្យដឹងថា Mercedes EQA 250នឹងចាប់ដើមមានលក់នៅប្រទេសអាល្លឺម៉ង់ជាមួយនឹងតម្លៃចាប់ពី 46,700 ដុល្លារ